មីសួរសាច់មាន់ឈាមឡើងទន់ទន់លាក់មុខនៅក្នុងផ្សារចាស់បងប្អូនអើយសតតែអ្នកនៅក្នុងតំបន់មកអង្គុយញ៉ាំតែចែកគ្នានៅព្រឹកព្រឹកឡើងហើយជាទូទៅតែញ៉ាំមីសួរគឺតែងតែដាក់លាយជាមួយនឹងនុយនឹងហ្មងដោយហៅបាយសាច់ជ្រូកអីនេះមកមធ្យមឯងបងប្អូនងុំគឺគឺមានស៊ុបមួយចានថែមទៀតដែលយើងអាចអេតក្រៅថែមហ្នឹងហើយមានតាំងពីឆ្អឹងស៊ុបមានតាំងពីជើងមាន់ឈាមហើយសំខាន់បន្លែគេគឺគេប្រើស្ពៃកំប៉ុងអូយចាប់ជាតិគ្នាសាហាវទៅសៀមរាបដងមិនដែរចូលហ្មងអាហារពេលព្រឹកនៅផ្សារចាស់នេះតែលើកនេះគឺតាំងចិត្តឲ្យអត់មានទៅកន្លែងណាផ្សេងទេគឺចូលផ្សារចាស់ហ្នឹងរកអីញ៉ាំឲ្យតទៅបានហើយឮគេថាផ្សារចាស់ហ្នឹងគឺមានមីសួរមួយដែលអ្នកនៅសៀមរាបហ្នឹងចូលចិត្តណាស់បងប្អូនពេលដែលមកដល់មែនគាត់មិនមែនមានលក់តែមីសួរទេគាត់មានលក់ទាំងបាយមានលក់ទាំងកាទៀវលក់តាំងពីអីច្រើនមុខណាគ្រាន់តែថាភាគច្រើនគឺគេនិយាយពីមីសួរនៅកន្លែងគាត់ហ្នឹងឯង នៅក្រោយខ្នងខ្ញុំមានគាត់លក់នំនំកងនំអីតំណងខ្លាំងមែនតើហ្មងបងប្អូន បាយជ្រូកតំណងខ្លាំងមែនរបៀបដូចបាយបាក់ថំបន្តិចបន្តិចនេះអូយមើលជ្រក់គាត់ហ៎ទឹកស៊ុបបាយចំលយម៉ែចង់មកឈុតហ្មងបងនេះតែក្តៅចង់បានតិចក៏បានចង់បានក្តៅក៏បានដែរទៀតថាមើលទឹកស៊ុបបាយគាត់បងប្អូនមិនមែនខ្ញុំដឹងថាដោយសារតែជាចម្ប៉ារត់ឬមួយក៏មិនទេនេះមើលទឹកស៊ុបដល់ហើយមើលឈាមមកផងជ្រុងមាន់ជ្រុងអីមកទាំងអស់ហ្នឹងអីដែលខ្ញុំចាប់អារម្មណ៍ជាងគេគឺខ្ញុំចង់ញ៉ាំតែឆៃពៅក្រាប់នៅប្តីទាំងអស់ចុះ មិនដែរបាយបាយប្តីខ្ញុំថារសជាតិ OK ល្អ recommend បានអូតំណងណាស់សុបមាត់ សាច់គាត់ដល់ប្រៃផ្អែមស្មើគ្នាហ្មងអត់ចាំបាច់ទៅសុកទឹកអីហ៎បាយគាត់នេះរសជាតិដិតហ្មងហីគ្រួសារខ្ញុំហៅបាយសាច់ជ្រូកហើយអញ្ចឹងខ្ញុំហៅយកមីសួរដែលខ្ញុំបានដាក់លាយជាមួយនឹងគ្រឿងក្នុងជ្រូកថែមទៀតបងប្អូនអញ្ចឹងក្នុងមួយចាននេះគឺមានតាំងពីគ្រឿងក្នុងជ្រូកផងមានផាត់សាច់គោហើយមានសាច់មាន់សាច់មាន់មានតាំងពីសាច់មាន់បេះជាមួយនឹងសាច់មាន់កាប់ហើយនៅមានឈាមទៀតហើយមីសួរលាយជាមួយនឹងនុយគាត់សួរថាយកទឹកត្រីញ៉ាំមួយមីសួរអត់ខ្ញុំប្រាប់ថាយក អេបាយអាចារ្យហ្មងមីសួរអាចារ្យហ្មង តែខ្ញុំ free ឲ្យ ឥឡូវ free ក៏ខ្ញុំត្រូវដឹងតម្លៃដែរខ្ញុំចង់ដឹងស្រួលបញ្ញាំលើកក្រោយទៀតមីសួរ9000បាយ8000 8000ហ្នឹងបើយើងដាក់ទាំងស៊ុបទាំងអីហ្នឹងក៏8000ដែរមែន មួយខ្ញុំដាក់ឲ្យទាំងចឹង អូមួយដាក់ឲ្យអញ្ចឹងចុះបើសិនជាថែមស៊ុបអញ្ចឹងហ្មងវិញទៅ 10000នេះ អញ្ចឹងមួយឈុតហ្នឹងអាច10000បាយមួយស៊ុបហ្នឹងចា បង ចាអញ្ចឹងមីសួរបើសិនជាយកគ្រាន់តែសាច់មាន់ទេមួយចានហ្មងវិញមួយចាន9000ដែរអញ្ចឹងលាយមិនក៏9000ដែរអូ លក់ប៉ុន្មានឆ្នាំហីមីង 30អី អូជិត30ឆ្នាំហីបាវមើលភ្លក់ទឹកស៊ុបគាត់ទីសិនបងប្អូន ខ្ញុំលក់បាច់ច្រើនតែអ្នកពេញអីមកជួយចូលញ៉ាំ ចា បើកន្លែង ទឹកស៊ុបគាត់ជាតិសាហាវនិយាយទៅគាត់លក់អត់ចាំបាច់ថែមគ្រឿងហ្មងទាំងបាយទាំងទឹកស៊ុបទាំងអីគាត់ ទប់បាយមានស្ពៃកំប៉ុងទៀតបងប្អូនមិនមែនគ្រាន់តែមានឆៃពៅទេណាអូប្លែកខ្លាំងណាស់នេះ មីស៊ូគាត់សម្រាប់អ្នកចង់ញ៉ាំជ្រលក់អីខ្ញុំ recommend ឲ្យបងប្អូនលាយទឹកត្រីជាមួយគ្រឿងអីផ្សេងថែមទៀតដែលគាត់មាននេះព្រោះគាត់មានតាំងពីសៀងមានតាំងពីម្ទេសមានតាំងពីអីចឹងណាបងប្អូនលាយថែមទៅដោយសារតែទឹកត្រីគាត់ហ្នឹងគឺវារបៀបទឹកត្រីបាយទេធម្មតាញ៉ាំមីស៊ូយើងចង់មកទឹកត្រីឈ្ងុយខ្ទឹមខ្លាំងឈ្ងុយខ្ញីខ្លាំងនៅក្នុងហ្នឹងណាតែទឹកត្រីគាត់នេះរបៀបទឹកត្រីបាយអញ្ចឹងវាវាវាធម្មតាធម្មតាហើយអញ្ចឹងបើសិនជាបងប្អូនចង់ឲ្យរសជាតិកាន់តែពិសេសថែមទៀតក៏បងប្អូនលាយគ្រឿងថែមទឹកស៊ុបគាត់ជាតិហ្មងសាច់មាន់គាត់អីឡើង juicy ហ្មងពេលដែលយើងញ៉ាំទៅវាអត់ស្ងួតទេខ្ញុំឈឺកខ្ញុំបដិសេធថាខ្ញុំអត់អត់ញ៉ាំទេតែគាត់ចង់ឲ្យខ្ញុំសាកខ្លាំងគាត់មានទឹកស្ដែកមានទឹកត្រាវមានអីឥឡូវខ្ញុំសាកត្រាវត្រាវនេះរបៀបកូនកាត់ស្ដែកយកសត្រាវខ្លាំងណា ដុកទៅដកគោ លាយមួយទឹកដោះគោថាសឹកផ្អែមហ៎បងប្អូនមកមក ហ្នឹងហើយបងប្អូនសរុបមកវិញមីសួរគាត់គឺរសជាតិល្អប៉ុន្តែទាស់ត្រង់ថាទឹកត្រីគឺគាត់ប្រើទឹកត្រីបាយស្រូបដែលមានតែក្លិនខ្ទឹមមួយម្ទេសហ៎បងប្អូនបើជាទូទៅទម្លាប់ខ្ញុំញ៉ាំនៅភ្នំពេញមីសួរសាច់មាន់គឺទឹកត្រីវាត្រូវតែមានរសជាតិខ្ញីនៅក្នុងហ្នឹង អូនមកដបម៉ាន 55 យកមកដបមកអូនអូយបងប្អូនអាចដែរដឹងថាផ្សារនេះគេរៀបចេញមករបៀប clean clean ហ្នឹងណាហើយឥឡូវពោះខ្ញុំវាតើរួចខ្ញុំអាចញ៉ាំបានត្រឹមតែមីសួរមួយចានហ្នឹងហើយមកខ្ញុំទិញក្រូចច្បាច់នេះមកដបទៀតក្រូចច្បាច់ហ្នឹង5500អឺសូមជម្រាបអ្នកផ្សារចាស់សិនលើក្រោយយើងនឹងជួបគ្នាម្ដងទៀតឃើញមានខ្លះលក់បាយមាន់លក់អីតំណងតំណងខ្លាំងណាស់សូម្បីតែផ្នែកលក់បន្លែមកគាត់លក់មួយជួរមួយជួរអញ្ចឹងមានបន្លែមានសាច់ត្រីមានអីចឹងទៅហើយគាត់រៀបចេញមកស្អាតហើយបងប្អូនខ្ញុំដើរកាត់កន្លែងត្រីកន្លែងអីអត់មានធំក្លិនឆ្អាបធំក្លិនអីទេណាចតឡានណាមកជុំផ្សារហ្នឹងមានទាំងអស់យើងអាចស្រីមើលបានប្រាប់សន្តិសុខនៅនឹងអីទៅគាត់ជួយរកទីតាំងឲ្យហើយចឹងឥឡូវពួកខ្ញុំត្រឡប់ទៅវិញហើយបងប្អូន